ស៊ីសាំងតិច បងពន្ធថោកហើយធ្វើដំណើរធានាជូនឡានថ្មីអញ្ចឹងខ្ញុំណែនាំបងប្អូនមួយគ្រឿងនេះបងប្អូនធានាជូនហ្នឹងហើយមួយគ្រឿងនេះបងប្អូនដឹងតែយកទៅដល់ចំណេញណាព្រោះឡាននេះយើងធ្វើលេខហើយអីហើយអញ្ចឹងការម្ចាស់ដើមគាត់ទិញពីស្លឹកពុនមកគាត់ខាតមកតង់ហើយអញ្ចឹងបងប្អូនជិះទៅមកអស់ចិត្តទៀតក៏មិនខាតប៉ុន្មានដែរមួយគ្រឿងនេះធានាជូនហ្នឹងហើយអញ្ចឹងបងប្អូនមួយគ្រឿងនេះខាងឃ្លាំងសំអល់អូតូខា66យើងខ្ញុំទៅកាត់បានក្តៅក្តៅព្រុស012 option 3ពណ៌ទឹកប្រាក់ធានាជូនឡានអត់បុកអត់ប៉ះអត់ច្រេះអត់ស្ងោដូរពណ៌ជូនអតិថិជនមិនឲ្យខកបំណងទេហើយឡានមួយគ្រឿងនេះផ្លាកលេខវែងទៀតបងប្អូនណាហ្នឹងហើយហើយយើងជាប់ជាមួយយើងលេងគុជ laser ហើយសបកកង់ថ្មីទាំង5គ្រាប់អញ្ចឹងបងប្អូនលក្ខខណ្ឌបងមលុះបងប្អូនអត់មានលុយចូលរួមក៏អាចបងបានដែរហ្នឹងហើយហើយបងប្អូនអឺលក្ខខណ្ឌមួយទៀតបងប្អូនមានលុយចូលរួមតែ40%បងប្អូនខូច CVC ក៏អាចបងមលុះបានដែរជាមួយឃ្លាំងបងប្អូនណាធានាជូនហ្នឹងហើយធានាជូនហើយមកគ្រឿងនេះធានាជូនថាឡានអត់បុកអត់ប៉ះអត់ស្រេះស្ងោដូរពណ៌ជូនអតិថិជនអត់ឲ្យខកទេខាងឃ្លាំងបងប្អូនទិញតែឡានថ្មីឡានស្អាតជូនអតិថិជនយកតែប្រើប្រាស់ទេបងប្អូនណាហ្នឹងហើយនេះលក្ខខណ្ឌបងប្អូនបងមលុះបងប្អូនអត់មានលុយចូលរួមតាក់ទងមកឃ្លាំងបងប្អូនហ្នឹងហើយបងប្អូនធានាថាឡានមួយគ្រឿងនេះគឺថ្មីតែម្ដងអត់មានប្រវត្តិប៉ះឯនេះទឹកថ្នាំយើងមកទស្សនាទាំងអស់គ្នាទឹកថ្នាំមកជុំសបកកង់ថ្មីទាំង5គ្រាប់តែម្ដងហ្នឹងហើយហើយឡានថ្មីដាច់ណាយ៉ាឯបជាក់ទៀតបងប្អូនឡានមិនឡានស្ទើឡានអីទេហើយយើងលក់ក្នុងតម្លៃក្រោមទីផ្សារធានាជូនណែស្អាតមួយគ្រឿងនេះធានាឲ្យបាតក្រោមយើងធានាជូនថាអត់មានប្រវត្តិច្រេះឲ្យមិនតិចទេពីមុខក្រោយអីអត់មានប្រវត្តិបុកទេធានាជូនថាឡានស្អាតដាច់តែម្ដងហ្នឹងហើយហើយឡានមួយគ្រឿងនេះ012 option 3ពណ៌ទឹកប្រាក់ណែទឹកថ្នាំស្អាតបងប្អូនអើយតែមតគៀកកែមអីនៅទាំងអស់តែម្ដងហើយយើងចំណេញណាឡាននេះចំណេញស្លាកលេខវែងស្រាប់ហើយយើងឡើងជាមួយនឹងអឺគុជ laser ហើយខាងក្នុងពុកយើងរៀបចំហើយដែរបងប្អូនថ្មីមែនតើអញ្ចឹងទ្វារតាប់ឡូអីមានប្រេះទេដៃសកលអីស្អាតមែនតើហ្នឹងហើយខាងក្នុងវាប្រផេះបងប្អូនហើយយើងដេ highlight ជាមួយនឹងសស្អាតណាស់មួយគ្រឿងនេះធានាជូនអាគុយ ABS ភ្លើងអីនៅមួយឆ្ងាញ់អត់មានអឺខ្សោយអត់មានអីអាគុយអីមានខូចទេធានាជូនឡានស្អាតឡានប្រវត្តិបុកប៉ះស្ដេះអីអត់ទេម្ចាស់គាត់ជិះថៃមែនទែនមួយគ្រឿងនេះអញ្ចឹងតម្រូវការបងប្អូនដែលចង់បានប្រភេទឡានព្រោះបងប្អូនអាចតាក់ទងមកឃ្លាំងសំអល់អូតូខា66យើងខ្ញុំមកធានាជូនឡានស្អាតឡានថ្មីជូនអតិថិជនយកទៅប្រើប្រាស់មិនឲ្យខកបំណងទេហើយបញ្ជាក់ទៀតណាបងប្អូនណាថ្មីយ៉ាងនេះហើយតម្លៃសមរម្យទៀត012ទៀតមិនមែនឡាន010ទេហ្នឹងហើយហើយយើងលក់តម្លៃដូចតែឡាន010ដែរទេហ្នឹងហើយបញ្ជាក់ទៀតហ្នឹងហើយហើយឡានអត់ត្រេះអត់ប៉ះទេគឺស្អាតអញ្ចឹងឃ្លាំងយើងខ្ញុំទិញតែឡានថ្មីចូលទេហើយបងប្អូនចង់បានអាចតាក់ទងមកតាម page ឬតាម Telegram ឬក៏លេខទូរស័ព្ទផ្ទាល់ក៏បានដែរបងប្អូនមានឡានយកវាយដូរក៏ខាងឃ្លាំងបងប្អូនវាយដូរដែរហ្នឹងហើយអរគុណច្រើន bye bye។